សូមចុច Subscribe, Like, សញ្ញារូបកណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណសូមស្វាគមន៍មកកាន់ Channel សំអេងមានបង្រៀនកណិតវិទ្យាមេរៀននិងលំហាត់វិញ្ញាសាកណិតវិទ្យាតោះថ្ងៃនេះយើងចូលទៅកាន់មេរៀនទី4បន្តទៀតអ្នកនរគ្នាអញ្ចឹងយើងបានបញ្ចប់លំហាត់ដីរវេត្រឹមលំហាត់ជាច្រើនមកហើយអញ្ចឹងយើងចូលទៅមេរៀនទី4អញ្ចឹងមេរៀនទី4អនុគមអញ្ចឹងមេរៀនទី4យើងអនុគមអញ្ចឹងចំណុចអញ្ចឹងគន្លឹះសិក្សាអនុគមអញ្ចឹងដើម្បីសិក្សាអនុគមមួយតើគេឲ្យជាទម្រង់ណាមួយក៏ដោយយើងត្រូវមាន3ចំណុចសំខាន់ទី1ដែនកំណត់ទី2ទិសដៅអធិរភាពទី3សង្គ្រាមហើយនៅក្នុងចំណុចនីមួយៗនោះវាមានកូនចំណុចតូចៗបន្តទៀតអញ្ចឹងតោះយើងតាមដានទាំងអស់គ្នាអ្នកទាំងអស់គ្នាតោះអញ្ចឹងចំណុចទី1យើងគេឲ្យយើងរកដែនកំណត់អញ្ចឹងពាក្យថាដែនកំណត់គឺជាតម្លៃអញ្ញត្តិដែលធ្វើឲ្យអនុគមមានន័យឬកំណត់បានអញ្ចឹងមកអញ្ចឹងរបៀបរកដែនកំណត់នៃអនុគមវាក្នុងដែនកំណត់នេះវាមានចំណុចតូចៗបន្តទៀតអញ្ចឹងតើតើនឹងអនុគមដែលមានរាងជាពហុធានេះអញ្ចឹងក៏អនុគមពហុធាអញ្ចឹងអនុគមពហុធាវាមានរាងអ្នកទាំងអស់គ្នានេះអញ្ចឹងអនុគមពហុធាយើងនេះអនុគមពហុធាយើងមានរាងនេះរាង m x ស្មើអរអង x ស្រគុណ n បូកឲ្យ a ដឺ x ស្រគុណ n ដក1បូកឲ្យចុចចុចរហូតដល់ a ស្រគុណ a n ដក1 x បូកឲ្យ a x មានន័យថាស្វ័យគុណវាចុចរហូតទេបងប្អូនអញ្ចឹងមានឧទាហរណ៍ថា n នឹងស្វ័យគុណ3ចុះអញ្ចឹងមានន័យថា3 2 1 0ឃើញនេះចុះតួតអឃើញទេបងប្អូនអញ្ចឹងនាំឲ្យតើតើនឹងអនុគមពហុធាអញ្ចឹងមានន័យថាដែនកំណត់យើងអញ្ចឹងមានដែនកំណត់ជារបស់ a ហ្មងអ្នកនរគ្នាយល់ទេអញ្ចឹងតើតើអនុគមពហុធា d ស្មើ a ហ្មងអាហ្នឹងដែនកំណត់វាអញ្ចឹងយើងចាំវាអ្នកនរគ្នាចំពោះអនុគមបន្តទៀតអនុគមប្រភសន្និទានមានន័យថាអនុគមប្រភសន្និទានមានរាង a លើ3អញ្ចឹង a លើ3អញ្ចឹងយើងអាចតាំងដោយ m នៃ x លើ c នៃ x ព្រោះយើងតាំងជាអនុគមមួយអ្នកនរគ្នាអញ្ចឹងអនុគមមានរាង a លើ3ដូចនេះជា a នេះ3ដែរអ្នកនរគ្នាអញ្ចឹងមានន័យថា m នៃ x នេះវាមានច្រើនទូដូចអានឹងបូកតទៀតចំណែក c នៃ x ក៏មានច្រើនទូនឹងបូកតដែរឃើញទេអញ្ចឹងតកតងអនុគមសន្និទានយើងត្រូវឲ្យនេះអនុគមមានន័យលុះត្រាតែនេះលុះត្រាតែ c នៃ x នេះខុសពី0អញ្ចឹងដែនកំណត់វាជារបស់នឹងហើយលើកលែងតែ c នៃ x ខុសពី0នេះអ្នកនរគ្នាយល់ទេអញ្ចឹងនេះអញ្ចឹងមានន័យកាលណា c នៃ x ខុសពី0អនុគមយើងយល់ទេអ្នកនរគ្នាចំពោះប្រភេទអនុគមអញ្ចឹងយើងឧទាហរណ៍សិនអញ្ចឹងឧទាហរណ៍ថា c នៃ x យើងគេអនុគមមាន x ការ៉េគេថា y ការ៉េស្មើ x ការ៉េដក1ចំណែកភាគបាយយើងគឺ x ដកគឺ x បូក3ចុះអញ្ចឹងយើងត្រូវឲ្យភាគបាយខុសពី0យើងត្រូវឲ្យ x បូក3ខុសពី0ឬយើងទាញរក x មក x ខុសពី3យល់ទេអ្នកនរគ្នាកន្លែងហ្នឹងវាចឹង
ហើយតែយើងបានដែនកំណត់ទេអញ្ចឹងដែនកំណត់យើងជារបស់ air លើកលេខ13ចេញមកលើកលេខ3ចេញមកយល់ទេអ្នកគ្នាអញ្ចឹងតោះអញ្ចឹងយើងទៅប្រភេទចំណុចកខយើងទៅកអញ្ចឹងអនុគមមានរៀងនេះចំណុចកអនុគមអសន្នទានអញ្ចឹងប្រភេទអនុគមអសន្នទានមានន័យថាជាអ្មេចដែរអូខេជារតកាយល់ទេនេះអញ្ចឹងជារតកានេះអែមនៃ x នេះយល់ទេអែមនៃ x អញ្ចឹងអែមនៃ x នេះមានន័យថាអនុគមអសន្នទានមានន័យថាឲ្យទៅវាជាចំនួនការ៉េឬនឹងការ៉េជាសន្នទានតែបើគីបវាជារបស់ air មានអីទេអ្នកនរគ្នាយល់ទេអញ្ចឹងដែរកំណត់ជារបស់ air តែករណីជារឹសការ៉េឲ្យទៅជាគូ2 4 6 8រហូតដល់ 2n ឬ 2n ណាអញ្ចឹងវាជាអនុគមរឹសការ៉េអញ្ចឹងយើងត្រូវឲ្យនេះយើងត្រូវឲ្យ m នៃ x នេះធំជាងឬស្មើ0យល់ទេលក្ខខណ្ឌយើងដែរកំណត់មានន័យអញ្ចឹងដើម្បីឲ្យអនុគមមានន័យលុះត្រាតែ m នៃ x នេះធំជាងឬស្មើ0នេះមានន័យកាលណា m នៃ x ធំជាងឬស្មើ0យល់ទេអ្នកគ្នាយើងត្រូវឲ្យរលកងគឺ m នៃ x ហ្នឹងធំជាងឬស្មើ0ទើបអនុគមយើងមានន័យតែបើវាជារឹសគីបឲ្យថារឹសជាចំនួនផ្សេងមានន័យថាវាជារបស់ air អញ្ចឹងមានន័យថាដែនកំណត់វាជារបស់ air ហ្មងយល់ទេអ្នកគ្នាកន្លែងហ្នឹងតោះអញ្ចឹងយើងចូលទៅចំណុចខបន្តទៀតអនុគមដែលមានរៀងអនុគម expo non-se មានន័យថាអនុគមនេះជាប្រភេទអនុគម expo non-se នេះខ្ញុំឲ្យនេះអញ្ចឹង x គេស្មើអឺនេះ x នេះយើងចាំតែអូខេតើតើអនុគម expo non-se នេះមានន័យថាវាមានដែនកំណត់ជារបស់ air ហ្មងយល់ទេឲ្យតើវាចឹងជារបស់ air មានន័យ e x + 1 + ឲ្យ e x ការ៉េ + ឲ្យ e a x អីក៏ដោយគឺជារបស់ air ត្រែតើបើវាមានភាពបាញ់វាតេតោនេះតេតោនឹងប្រភេទអសន្នទាប្រភេទសន្នទានេះយល់ទេអ្នកនរគ្នាអញ្ចឹងយើងបានដែនកំណត់វា y ការ៉េស្មើអីគេអ្នកនរគ្នាហើយយើងបានដែនកំណត់វាអញ្ចឹងយើងបានដែនកំណត់មានដែនកំណត់វាគឺ d ស្មើ a ហ្មងអញ្ចឹងអានឹងដែនកំណត់វាអញ្ចឹងយើងចាំប្រភេទអនុគមអនុគម expo non-se មានន័យថាមានដែនកំណត់ជារបស់ a អនុគមអសន្នទានមានន័យដែនកំណត់វា x ធំជាងស្មើ0អនុគមសន្និទានប្រភេទសន្និទានមានន័យថាសេន x ខុសពី0នេះឲ្យវាបែរខុសពី0ចំពោះអនុគមបូធាដែនកំណត់ជារបស់ a ដែរអញ្ចឹងយើងចូលទៅចំណុចណបន្តទៀតគឺអនុគមឡូការីណែពេតើតើនឹងអនុគមឡូការីណែពេអញ្ចឹងខ្ញុំឧទាហរណ៍មកយើងឲ្យអនុគមគេឲ្យអនុគម y ការ៉េស្មើ ln x អញ្ចឹងតើតើនឹងអនុគមមានន័យលុះត្រាតែ x នឹងធំជាង0នៅមុខ ln នឹងត្រូវធំជាង0អញ្ចឹងដោយសារតែយើងមាន x នៅមុខ ln នឹងអញ្ចឹងយើងត្រូវឲ្យអញ្ចឹងអនុគមមានន័យលុះត្រាតែមានន័យកាលណាដែរកាលណាមានដែនកំណត់យើងគឺ x ធំជាង0ឃើញទេដែនកំណត់របស់យើងគឺ x ធំជាង0អញ្ចឹងឬយើងដាក់មកមានន័យកាលណា x ធំជាង0កន្លែងហ្នឹងអ្នកនរគ្នាដូរដាក់កន្លែងហ្នឹងដាក់មានន័យកាលណា x ធំជាង0ឃើញទេអនុគមយើងអញ្ចឹងមានន័យពេលយើងសេ d ទៅស្មើម៉ាត់ d គឺដែនកំណត់យើងស្មើពីអីគេពី0ទៅដល់បូកអណ្ណនឹងដែនកំណត់របស់
អនុគមលោការីណេប៉ែចំពោះអនុគមមួយទៀតតទៅអនុគមត្រកោមានចំណិតចអនុគមត្រកោមានអញ្ចឹងអនុគមត្រកោមានតទៅនឹងស៊ីនកោសអញ្ចឹងខ្ញុំឧទាហរណ៍ថាស៊ីនកោសទេណាបើតទៅតង់សងក៏ដូចគ្នាដែរយើងចូលនេះចូលប្រភេទអាសនិទានកោសតង់សងជាប្រភេទសនិទានដែរដូចគ្នាអញ្ចឹងចំពោះអនុគមស៊ីនឯនឹងកោសយើងអញ្ចឹងមានដែនកំណត់មានដែនកំណត់ជារបស់ A ដែរអ្នកទាំងគ្នាចាំតើតងហ្នឹងអញ្ចឹងមានដែនកំណត់ជារបស់ A អញ្ចឹងយើងចាំមកអញ្ចឹងដើម្បីរកដែនកំណត់អនុគមវុធាជារបស់ A ហើយតើតងអនុគមប្រភេទសនធានសេន x ខូវី0ចំពោះអនុគមអសនធានអេន x ធំជាងឬស្មើ0ចំពោះអនុគម x ផងងខ្សែមានន័យថាមានដែនកំណត់ជារបស់ A ចំពោះអនុគមលោការីណេប៉ែគឺមានន័យកាលណា x ធំជាង0ឬមានដែនកំណត់ d ជារបស់0ទៅដល់បុកអនន្តចំពោះអនុគមចំណុចចអនុគមត្រកោណមានអនុគមត្រកោណមានទៅទៅហង្សិនកោសអញ្ចឹងមានដែនកំណត់ d ស្មើ A ឃើញទេអញ្ចឹងចំណុចហ្នឹងដែរយើងចឹងលំហាត់ដែរយើងសាជូបជាងគេមានចំណុចកខនិងកខហើយងតែចនេះអត់សូវជូបទៅអ្នកនរគ្នាយល់ទេតោះអញ្ចឹងយើងចូលទៅចំណុចបន្តទៀតអញ្ចឹងចំណុចលេខ1យើងរកដែរកំណត់វិញវាមាន5ចំណុចតូចតូចទៀតគូចងចាំវាអ្នកថា6ចំណុចតូចតូចយល់ទេអ្នកនរគ្នាតោះអញ្ចឹងយើងចូលទៅចំណុចបន្តទៀតតោះចឹងចំណុចបន្តទៀតយើងនេះចំណុចបន្តទៀតតទៅនឹងចំណុច2មានន័យទឹកដៃអធិរភាពអញ្ចឹងក្នុងទឹកដៃអធិរភាពនេះមានចំណុចតូចតូចបន្តទៀតអ្នកទាំងគ្នាអញ្ចឹងទឹកដៃអធិរភាពវាមាន derivative អញ្ចឹងក៏ derivative និងសញ្ញា derivative មានន័យគណនា derivative និងសញ្ញា derivative ឃើញទេអញ្ចឹងកាលណាយើងគណនា derivative ហើយយើងនឹងគណនាសញ្ញា derivative យើងត្រូវឲ្យ derivative ស្មើ0យល់ទេអ្នកទាំងគ្នាឲ្យសេនឲ្យអាយប្រេនស្មើ0រួចហើយយើងទាញរកឫសរបស់ derivative ទៅហើយយើងសិក្សាសញ្ញា derivative ចំពោះចំណុចតូចបន្តទៀតគឺតកតងចំណុចខនេះក៏ខទៀតណាចំណុចខតកតងនឹងបមាធិបបមាធិបវាមានន័យថាជាតម្លៃអតិអបដោយយើងមើលតាមតារាងសញ្ញា derivative នេះអ្នកទាំងគ្នាយល់ទេអញ្ចឹងយើងតាមតារាងសញ្ញា derivativeបើមកខ្ញុំបើមើលអ្នកគ្នាអញ្ចឹងបើនេះអញ្ចឹងបើ x ស្មើ a អងបដូរសញ្ញាមានន័យដូរសញ្ញាពីបូកទៅដកជាអតិបរមាត្រង់អែបនៃ a អងស្មើ b អងយល់ទេអ្នកគ្នាកន្លែងហ្នឹងខ្ញុំឧទាហរណ៍អ្នកគ្នាមើលហើយពេលដល់លំហាត់អ្នកគ្នាយល់កន្លែងហ្នឹងយល់ទេអ្នកគ្នាអញ្ចឹងតើតើនឹងអតិបរមាអញ្ចឹងមានន័យថាបើx ស្មើ a អងបដូរសញ្ញាពីបូកទៅបកពីបូកទៅដកជាអតិបរមាត្រង់អែបនៃ a អងស្មើ b អងអាហ្នឹងឬគេអាចនិយាយម្ដងទៀតគេថា x ស្មើ a ជាអតិបរមាត្រង់អែបនៃ a អងស្មើ b អងក៏បានដែរយល់ទេដោយគេបញ្ជាក់ថាតាមតារាសញ្ញា derivative ខាងលើកន្លែងហ្នឹងមួយទៀតបើ x ស្មើ a ដើបដូរសញ្ញាពីបូកម្ដងពីដកទៅបូកម្ដងឃើញទេបងប្អូន
កាលណាដូចសញ្ញាពីដកទៅបូកជាអបបរមាត្រង់អេបនៃអាដឺស្មាបេឌឺយល់ទេអ្នកទាំងគ្នាកន្លែងនេះមានអីទេយើងសំខាន់យើងមើលតាមត្រាងសញ្ញាដេរវេនេះវាដូចសញ្ញាពីបូកទៅដកជាអតិបរមាត្រង់កាលណាដូចសញ្ញាពីដកទៅបូកជាអបបរមាត្រង់អញ្ចឹងអ្នកទាំងគ្នាទេតោះចឹងចូលទៅចំណុចតូចបន្តទៀតក្នុងចំណុចលេខ2យើងតើតើនឹងចំណុចលេខ go ក៏យើងចិត្តតងចំណុចរបត់ចំណុចរបត់មានន័យថាតើតើនឹងអនុគមពហុធាតើតើអនុគមពហុធាគឺជា degree ទី3អ្នកទាំងគ្នាដឹងមានចំណុចរបត់ហើយយល់ទេអញ្ចឹងបើមានយើងត្រូវឲ្យ f សេកង x នឹងស្មើ0រួចយើងសិក្សាសញ្ញាវាសិក្សាសញ្ញាបើវាបដូរសញ្ញាត្រង់ x 0ណាមួយយល់ទេកន្លែងហ្នឹងអញ្ចឹងដល់ពេលលំហាត់អ្នកទាំងគ្នាជួបនឹងដឹងឯកន្លែងហ្នឹងយល់ទេអ្នកទាំងគ្នាតោះអញ្ចឹងយើងចូលទៅចំណុចខបន្តទៀតតើតងចំណុចខមានន័យអក្យនីលីមីតចង់ដែនកំណត់និងកំណត់អាស៊ីនតោយល់ទេអ្នកទាំងគ្នាពាក្យថាលីមីតចង់ដែនកំណត់យើងត្រូវអក្យនីលីមីតចង់ដែនកំណត់ដែនដែលយើងបានកំណត់វាហ្នឹងណាតើតងអនុគមពហុធាអនុគមពហុធាដែនកំណត់វាពីម៉ាត់ពីបូកអណន្តទៅដកអណន្តយល់ទេអនុគមតើតងនឹងអនុគមសណេទានអនុគមសណេទានដែនកំណត់ម៉ាត់ព្រះបាយវាខុសពី01ហើយមួយទៀតខាងបូកអណន្តដកអណន្តទៅតាមជាក់ស្ដែងឲ្យយើងសិក្សាវាឃើញយល់ទេអ្នកទាំងគ្នាហើយកំណត់អាស៊ីនតោមានតែអាស៊ីនតោមានអាស៊ីនតោម៉ាត់អាស៊ីនតូមានតែ3ទេមានតែអាស៊ីនតូ trade អាស៊ីនតូ date និងអាស៊ីនតូ show ឃើញទេអញ្ចឹងខ្ញុំអង្ហាញអ្នកទាំងគ្នាមើលទៀតនេះអញ្ចឹងបើ limit នៃ x ខិតរបូកដកអណ្ណនឹង m x ស្មើ a នោះបន្ទាត់ y ខិតស្មើ a ជាអាស៊ីនតូ date យល់ទេអ្នកទាំងគ្នាកន្លែងនេះមានន័យយើងសិក្សា limit ខាងបូកខាងដកទៅនៃ m x នឹងស្មើរួមគ្នាចម្លើយយើងឃើញ a មានន័យគេចម្លើយឃើញ1 2ទៅតាមដែលយើងរកឃើញណានោះយើងបាន y ស្មើ a ជាអាស៊ីនតូ date មានន័យថាយើងឃើញ a 1យើង y ស្មើ1ជាអាស៊ីនតូ date ចឹងមកយល់ទេតោះអញ្ចឹងយើងទៅបន្តទៀតអញ្ចឹងបើ limit x ខិតរ a m x ស្មើបូកដក non នោះបន្ទាត់ x ស្មើ a ជាអាស៊ីនតូឆម្ដងយល់ទេកាលណាយើងសិក្សា limit ខិតរ a នឹងឃើញបូកដក nonនោះបន្ទាត់ x នឹងស្មើ a ជាអាស៊ីនតូឆម្ដងយល់ទេអ្នកនរគ្នាកន្លែងនេះមានន័យយើងសិក្សាកន្លែងលក្ខណ្ឌវានឹងកន្លែងនេះយល់ទេអញ្ចឹងបើអ្នកនរគ្នាជួយឲ្យសារទៅក្រោយមើលម្ដងទៀតកន្លែងនឹងមកយល់ទេមានន័យឲ្យយើងសិក្សា limit នៃ x ខិតរ x ខិតរ1នៃ n x ស្មើបូកដក non នោះបន្ទាត់ x ស្មើ1ជាអាស៊ីនតូឆអញ្ចឹងមកយើងនិយាយអូខេយល់ទេតោះជាងទៅបន្តទៀតតកតងចំណិចងើតកតងរៀងកាណូនិចរៀងកាណូនិចយើងបើតកតងនឹងរៀងកាណូនិចវាមានអនុគមបូអនុគមសណេទានអនុគមសណេទានយើងចែកបូធាឬយើងបន្ថែមថយទូវាឲ្យចូលរៀងចែកអ្នកនរគ្នានេះចូលរៀងនេះអ្នកនរគ្នាចូលរៀងនេះ x ស្មើ x + 3 + c នៃ x ហ្នឹងរៀងកាណូនិចយើងរៀងអ្នកនរគ្នាគឺយើងចែកពហុធាឬយើងបន្ថែមថយទូហើយសម្រួលវាទៅសល់រៀងប៉ុណ្្នឹងយល់ទេមានរួចហើយយើងត្រូវឲ្យ limit ខាងបូកដកណន់នឹង c នៃ x អញ្ចឹងបើយើងសិក្សា limit ខាង c នៃ x បូកដកណន់ c នៃ x ស្មើ0
នោះយើងទាញបាន y ស្មើ x + 3ជា asymptote trade នេះវាលេអ្នកគ្នាបើ limit x ក្រៅបូក dot nonsense x ស្មើ0នោះបន្ទាត y ស្មើ x + 3ជា asymptote trade ខ្លាញ់នេះសិក្សា asymptote trade ឃើញទេតោះចឹងទៅបន្តទៀតតើតើចំណុចចតើតើចំណុចចមានន័យថាតារាងសញ្ញាទិដៅអតិថិភាពតារាងសញ្ញាទិដៅអតិថិភាពវាមានតារាងសញ្ញា D20 និងតារាងទិដៅអតិថិភាពហើយមានតម្លៃអតិអបៈដែលយើងរកឃើញនៅក្នុងចំណុចលេខ2យើងត្រាយតែចំណុចខអ្នកទាំងគ្នាឃើញទេអានោះយើងរកឃើញហើយយើងជួចចូលមកយើងគូរូបឡើងចុះតារាងយើងវាឡើងចុះឃើញទេអ្នកទាំងគ្នាតោះអញ្ចឹងជួយដល់លំហាត់អ្នកទាំងគ្នាយល់កន្លែងហ្នឹងតោះអញ្ចឹងចំពោះអញ្ចឹងយើងទៅបន្តទៀតអញ្ចឹងលេខ3ក្នុងចំណុចលេខ3យើងក៏ឲ្យសង់ក្រាមតើតោះចំណុចសង់ក្រាមវាមានចំណុចតូចប្រហែលជា3ទៀតអ្នកទាំងគ្នាគូចងចាំអញ្ចឹងចំណុចកប្រយចំណុចកាត់រវាងខ្សែកោងនិងអាក់ឃើញទេអ្នកទាំងគ្នាមានន័យថាយើងត្រូវយើងរកចំណុចកាត់រវាងខ្សែកោងនិងអាក់មានន័យថាយើងត្រូវឲ្យ x ស្មើ0មក0ទៅយើងទាញរក y ហ្នឹងយើងមិនកាត់វាឃើញហើយរួចហើយយើងឲ្យ y ស្មើ0យើងទាញរកតម្លៃ x ម្ដងយល់ទេតាមរៀងនៃលំហាត់ដែលគេឲ្យយើងបងប្អូនជាអនុគមវោធាអនុគមសន្តានអនុគម expo ណងសាអនុគម logarit យល់ទេអនុគមអសានតានតាមវិធានដែលគេឲ្យយើងអញ្ចឹងបើ x ស្មើ0នាំឲ្យ x នេះ0ស្មើ a រីនឹងទាញរកបានឬ y ស្មើ a ក៏បានដែរយល់ទេអញ្ចឹងបើ y ស្មើ0នាំឲ្យ x យើងស្មើចុចមានន័យថា x យើងកាលណា y ស្មើ0ទៅយើងអាចរកឃើញតម្លៃ x យើងឃើញ3 4ឬឃើញ2ឃើញ1អញ្ចឹងអ្នកគ្នាអញ្ចឹងមិនខ្ញុំដាក់ចុចស្មើចុចតោះអញ្ចឹងទៅចំណុចតូចបន្តទៀតខនេះគឺឲ្យយើងបង្ហាញចិត្តឆ្លោះនិងអាក់ឆ្លោះអញ្ចឹងក្នុងនេះបើមានយើងបង្ហាញឲ្យគេមកអ្នកគ្នាយល់ទេតេតងចិត្តឆ្លោះអាក់ឆ្លោះអញ្ចឹងចិត្តឆ្លោះមានរូបមន្តអាក់ឆ្លោះក៏មានរូបមន្តដែរយល់ទេអញ្ចឹងដល់ពេលលំហាត់ខ្ញុំបង្ហាញអ្នកគ្នាមើលឲ្យកន្លែងហ្នឹងតោះចឹងយើងទៅបន្តដោះចឹងយើងទៅបន្តទៀតអ្នកនរគ្នាចឹងក្នុងចំណុចកចំណុចកាត់រវាងខ្សែកោងនិងអាក់ហើយចំណុចខយើងគេឲ្យបង្ហាញចិត្តឆ្លោះនិងអាក់ឆ្លោះបើមានតោះចឹងយើងទៅចំណុចបន្តទៅក្នុងចំណុច3តទៅនឹងសង្ក្រាបចឹងយើងសង្ក្រាបហ្មងចំណុចនឹងសង្ក្រាបយើងសង់បានហ្មងយល់ទេសង្ក្រាបវាមានអាក់អាប់ស៊ីនិងអាក់កោអនណេប៉ុណ្ណឹងឯអ្នកទាំងគ្នាយល់ទេតោះហើយសូមបងប្អូនទាំងអស់ប្រឡងជួបទី12ហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងរោនិងជួយ Share វីដេអូរបស់ខ្ញុំផងសូមអរគុណសូមចុច Subscribe Like សញ្ញារូបកណ្ដឹងនិង Share ដើម្បីទទួលបានវីដេអូថ្មីទៀតសូមអរគុណ